ជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីមកកាន់ទីត្រីកែមុខ KN អនទៀតថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយគឺខ្ញុំធ្វើការ brand ទៅកាន់ SIM នេះដែលខ្ញុំបានស្គាល់គាត់ទេតែខ្ញុំធ្វើការ brand គាត់សុំគាត់ធ្វើសង្សារឥឡូវចង់ដឹងថាខ្ញុំ brand គាត់បានសម្រាប់អត់តោះតាមដានទស្សនាទាំងអស់គ្នា Let's goអូខេសួស្តីបងប្អូនទាំងអស់គ្នាតោះឥឡូវខ្ញុំមកដល់ហើយនឹងហើយស្អីស្អាតខ្ញុំប្រេងឥឡូវមុនដំបូងខ្ញុំបានដាក់សញ្ញាបាតដៃម្រាមដៃ5ទៅប្រោយដាក់ទៅប៉ួយ20ម៉ោងក្រោយមកគេក៏បានមកវិញថាហាយហាយហើយខ្ញុំក៏បានតបថាហេឡូហេឡូខាងក៏ឆ្លើយថាចាផ្អែមខ្ញុំក៏បានដាក់ទៀតថា good morning ហើយខ្ញុំក៏បានដាក់ទៀតថា doing great នៅពេលក្រោយមកទៀតគេក៏បានដាក់ថាលេងឆាត់និង great ខប់ខប់ហ្មងខ្ញុំមកបានដាក់ថា wow ហើយក៏បានដាក់រូបញញឹមមួយប្លែកតោះមកទៀតខ្ញុំក៏បានសួរគាត់ថាញ៉ាំអីហើយនៅញ៉ាំអីនៅនឹងគាត់ក៏ឆ្លើយថាហើយហើយហើយគឺខ្ញុំសួរគាត់ទៀតថាអត់ទៅរៀនទីអីគាត់ក៏បានផ្ញើសំឡេងដល់សអែមរបស់គាត់មកថាចាំមើលទៅនោះហ្នឹងគាត់ថាគាត់បានរៀនព្រឹកទេគាត់រៀនថ្ងៃនៅពេលហ្នឹងខ្ញុំឆាតទៅគាត់ពេលព្រឹកហើយក៏ខ្ញុំដាក់ថាអញ្ចឹងអញ្ចឹងគាត់ថាហ្នឹងខ្ញុំក៏បានប្រាប់គាត់ថាមានដឹងថាខ្ញុំក្រាស់យើងអត់គាត់ថាអត់ដឹងហងអត់ដឹងទេខ្ញុំក៏បានសួរគាត់ថាមិនមិនដឹងគាត់ក៏បានឆ្លើយសំណួរខ្ញុំដោយប្រើសំឡេងរបស់គាត់មកទៀតហើយចម្លើយគាត់ថាគាត់រដែលស្គាល់ខ្ញុំទេគាត់ថាដឹងខ្ញុំនៅណាទេនៅផ្ទះខ្ញុំក៏បានប្រាប់គាត់ទៀតថាមិនស្គាល់តែខ្ញុំក្រាស់យើងមិនស្គាល់ក៏ក្រាស់ដែរគាត់ក៏បានផ្ញើសំឡេងមកទៀតហើយអ្វីដែលចុកចាប់គឺគាត់សំរុបខ្ញុំគាត់សំរុបខ្ញុំមើលតែពេលនោះខ្ញុំបានស្ដាប់សំឡេងរបស់គាត់ទេខ្ញុំដាក់ខ្ញុំក៏បានដាក់សារទៅគាត់ថា I love you ដាក់រូបមនុស្សភ្នែករូបបេះដូងពីរប៉ាច់ប៉ាច់បន្តមកទៀតគាត់ក៏នៅផ្ញើសំឡេងដដែលទៀតថាសុំរូបខ្ញុំមើលដល់ពេលហ្នឹងខ្ញុំរីប្លាយគាត់យឺតគាត់ក៏បានឆាតមកម្ដងទៀតផែជា20ម៉ោងក្រោយមកគាត់ក៏បានឆាតមកខ្ញុំម្ដងទៀត Hi bro said ត្រង់ទៅ Hi bro ឯងខំក្រាស់គេ Hi bro ខ្ញុំក៏បានដាក់ទៅមួយឃ្លាថា Hi ក្រាស់គាត់ក៏ថាចាខ្ញុំក៏បានសួរគាត់ម្ដងទៀត doing គាត់ថាគាត់កំពុងតែលេង Facebook ខ្ញុំក៏បានសួរគាត់ទៀតថាញ៉ាំបាយហើយនៅគាត់ឆ្លើយថានៅទេនៅខ្ញុំក៏បានដាក់រូបមនុស្សនឹងភ្នែកពីរពោពេញដោយបេះដូងដោយពពិនជាងបហៀប្លែកហើយខ្ញុំក៏បាននិយាយថាធ្វើមិនទៅបើខ្ញុំក្រាស់យើងគាត់ក៏បានឆ្លើយសំណួររបស់ខ្ញុំដោយសំឡេងទៀតហើយគាត់ថាគាត់សុំរូបខ្ញុំមើលសុំរូបខ្ញុំមើលខ្ញុំក៏បានផ្ញើរូបមួយសន្លឹកដ៏ស្រស់ប្រិមប្រិយឲ្យគាត់ប៉ុន្តែគាត់ថាគាត់មើលអត់ច្បាស់ទេសុំម្ដងទៀតប៉ុណ្្នឹងច្បាស់ទៀតខ្ញុំក៏បានដាក់រូបមួយដ៏ក្រៀមក្រំធំមហិមាបាច់
ខ្ញុំក៏បានសួរគាត់ថាធ្វើមិនអញ្ចឹងធ្វើមិនទៅគាត់ក៏បាននិយាយដល់ដែរទៀតថាសុំលោកមើលមួយទៀតឲ្យច្បាស់នៅពេលនឹងខ្ញុំកំពុងរវល់អត់បានស្ដាប់ឆ្លេងរបស់គាត់ខ្ញុំឲ្យគាត់សរសេរគាត់សួរខ្ញុំសំនួរដល់ចောက်ចាប់គាត់សួរសរសេរអីហើយគាត់ក៏បានសួរមួយទៀតថាសួរមួយអត់អីទេសួរពីរសួរ100ក៏បានដែរខ្ញុំក៏ថាអូខេអូខេសួរមកគាត់សួរថាធ្លាប់ឃើញគាត់អត់ធ្លាប់ឃើញខ្ញុំអត់ខ្ញុំក៏ឆ្លើយថាឃើញចេះតែព្រាវទេបានអត់ដែរឃើញហ្នឹងគឺសួរថានៅណាគឺសួរថាឃើញគាត់នៅណាខ្ញុំក៏បានប្រាប់គាត់ថាឃើញនៅសាលារៀនរលួសខាងសុបសាលកោគាត់ថាគាត់រដែរបានទៅនឹងផងនេះអឺអត់ដឹងថាប្រូនឹងចេះតែស្មានខ្ញុំក៏ថាអញ្ចឹងថាហ្នឹងនឹងហើយនឹងហើយខ្ញុំក៏ប្រាប់គាត់ម្ដងទៀតថាមិនដឹងទេសំខាន់ខ្ញុំស្រឡាញ់យើងអូខប់ខប់ហ្មងក៏សួរថាមែនខ្ញុំក៏និយាយថានិយាយមែនតើខ្ញុំនិយាយមកតាំងពីដើមហើយថានិយាយថាក្រាស់ហើយសួរគេមែនទៀតគាត់គោហើយគាត់សួរគាត់ថាគាត់សួរខ្ញុំក៏សួរគាត់ថាដល់កគាត់សួរខ្ញុំថាគាត់នៅណាដែរខ្ញុំក៏ឆ្លើយដោយទន់ភ្លន់ថានៅផ្ទះខ្ញុំក៏ដាក់រូបដល់ធំមួយអេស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 សើចមួយគាត់សួរខ្ញុំថានៅរៀននៅណាគាត់រៀននៅណាខ្ញុំប្រាប់ហើយទៅខ្ញុំឈប់រៀនហើយរៀនថ្នាក់ទី1បានមួយថ្ងៃរត់ចោលសាលាខ្ញុំក៏សួរគាត់ថាព្រមស្រឡាញ់ខ្ញុំអត់គាត់ក៏សួរទៀតអត់ខ្វល់សំខាន់អត់ខ្វល់ពីសំណួររបស់ខ្ញុំទេសំខាន់គាត់សួរខ្ញុំទៀតនៅស្រុកណានៅស្រុកណាទៀតខ្ញុំក៏ប្រាប់គាត់ថាខ្ញុំនៅវ៉ារិនគាត់ថាគាត់ថានៅផ្ទះខ្ញុំក៏បានកាក់សំណួររបស់គាត់ខ្ញុំក៏សួរគាត់ថានិយាយរឿងខ្ញុំស្រឡាញ់យើងវិញគុំនិយាយអូកាឡាចើងអេសអេសអេសគាត់សួរមិនទៅព្រមធ្វើសងសារខ្ញុំអត់គាត់ថាគាត់អត់ស្គាល់ខ្ញុំច្បាស់ផងខ្ញុំក៏ប្រាប់គាត់ទៀតថាមិនអីទេព្រមហើយចាំស្វែងយល់ទៀតគាត់ក៏ដាក់ហ្វអង់លេថាអូចង្អោផ្លោកហើយក៏ខ្ញុំសួរគាត់ទៀតថាមិនដែរគាត់ថាគាត់គិតសិនចាំ10ឆ្នាំក្រោយចាំប្រាប់ខ្ញុំក៏ប្រាប់គាត់ថាអូខេខ្ញុំចាំទោះ10ឆ្នាំ20ឆ្នាំក៏ខ្ញុំនៅតែចាំអូហើយខ្ញុំក៏អោមកក្រោមទៀតគាត់ថាចាខ្ញុំក៏សួរគាត់ថាចាំប៉ុន្មាននាទីគាត់ថាដឹងដែរអាចលើពី10ឆ្នាំហើយខ្ញុំក៏សួរគាត់ថាខ្ញុំចាំចំឡើយឥឡូវគាត់ថាអូខេគាត់ព្រមឆ្លើយឥឡូវខ្ញុំក៏ដាក់រូបមួយដល់អស់សង្ឃឹមប៉ាច់ប៉ាច់ប៉ាច់គាត់សួរខ្ញុំថាកើតអីយីមនុស្សខំប្រាប់តាក្រាស់តាំងពីដើមមកហើយសួរតាកើតអីទៀតខ្ញុំថាអស់សង្ឃឹមគាត់ថាមិនទាន់បានប្រាប់ផងបើតន់តអស់សង្ឃឹមខ្ញុំក៏ប្រាប់គាត់ថាដឹងច្បាស់ក៏សួរដឹងរឿងអីអើយគាត់ហើយខ្ញុំក៏ប្រាប់គាត់ថាមិនជោគជ័យទេប្រាប់មកប្រាប់មកកុំអាលអស់សង្ឃឹមអីអើយមានសង្ឃឹមតិចតិចហើយអ្នកអស់នេះហើយខ្ញុំក៏សួរគាត់ទៀតថាអញ្ចឹងចង់មានន័យថាម៉េចចាំបន្តិចទៀតគាត់ឲ្យចាំបន្តិចទៀតបាន9ឆ្នាំហើយនៅសល់តែ1ឆ្នាំទៀតទេខ្ញុំក៏ប្រាប់ថាខ្ញុំចាំត្រង់នេះគាត់អត់តន់ប្រកាសចិត្តគាត់ក៏សុំមើលរូបខ្ញុំមួយទៀតគាត់ថាគាត់សុំមើលរូបដែលខ្ញុំតាំង profile ខ្ញុំក៏បានផ្ញើឲ្យគាត់មើលប៉ុន្តែពេលដែលគាត់មើលហើយគាត់ថាស្អាត pro no គាត់ទៀតថាប្រាប់បានហើយ
ថាអូខេតែខ្ញុំអត់ស្អាតទេអត់ស្អាតក៏ប្រាប់ថាស្រឡាញ់ប្រាប់មកខ្ញុំមិនស្អាតទេគាត់កំពុងតែនិយាយច្រំដែលហើយខ្ញុំថាមិនអីទេគាត់ក៏ថាពាក្យនេះខ្ញុំធ្លាប់ឮច្រើនហើយអូហើយខ្ញុំក៏ថាអញ្ចឹងខ្ញុំក៏ដាក់រូបអស់សង្ឃឹមចំនួន4ប៉ាច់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 គាត់ថាមែនខ្ញុំថាប្រាប់មកអូខេព្រមខ្ញុំក៏បានសួរគាត់បញ្ជាក់ថាមែនគាត់ថាហ្នឹងអឺអ្នកអស់នេះគាត់ព្រមហើយទៅខ្ញុំក៏ដាក់អាសថាយេហើយក៏ដាក់រូបសើចមួយទៅចេញថ្មីដល់អត់មានថ្មីសោះផ្លាច់ទៅហើយគាត់ក៏ថាចំយេអីនៅពេលហ្នឹងខ្ញុំក៏បានប្រាប់គាត់ថាសុំតោផងខ្ញុំ brand យើងទេអរគុណដែលព្រមគាត់ក៏អត់មានថាអស់សង្ឃឹមស្អីដែរគាត់ថាអូចឹងអាខ្លោកហើយខ្ញុំក៏ប្រាប់គាត់ថាខ្ញុំធ្វើវីដេអូទេសុំតោផងគាត់សួរខ្ញុំទៀតថាសុំតោអីហើយខ្ញុំក៏បានប្រាប់គាត់ទៀតថាចាំខ្ញុំផ្ញើវីដេអូនឹងឲ្យគាត់មើលហើយខ្ញុំក៏បានសុំតោគាត់គាត់ថាខ្ញុំដឹងហើយខ្ញុំក៏បានអរគុណគាត់ហើយមួយទៀតគាត់បានថាមិនអីទេយើងរាប់អានគ្នាជាមិត្តនេះខ្ញុំក៏ថាអូខេគាត់ថាចាស់ចាស់ទាំងក្នុងចិត្តនិងប្រុងនឹងជេរហើយប៉ុណ្ណឹងឯងអ្នកនរអស់គ្នាអូខេអរគុណចាស់អ្នកនរអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូប្រេងមួយនេះឥឡូវខ្ញុំធ្វើបានហើយខ្ញុំបានប្រេងគាត់បានសម្រេចហើយគាត់បានព្រមធ្វើជាសងសាខ្ញុំតែខ្ញុំបានប្រាប់គាត់ថាខ្ញុំប្រេងខ្ញុំលោលេងទេខ្ញុំធ្វើវីដេអូទេហើយគាត់ក៏យល់ឡើយគាត់ថាគាត់ដឹងហើយអត់អីទេហើយគាត់ក៏ថាយើងអាចធ្វើជាមិត្តភក្តិនឹងគ្នាបានអត់អីអត់អីសំខាន់បានប្រេងសំខាន់ខ្ញុំធ្វើជោគជ័យអ្នកអរគុណខ្ញុំប្រេងគាត់បានសម្រេចហើយសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តនៅវីដេអូមួយនឹងហើយកុំជេរខ្ញុំខ្ញុំគ្រាន់ប្រេងលេងដើម្បីអ្នកទាំងអស់គ្នាសប្បាយកុំភ្លេចអ្នកមកថ្មីកុំភ្លេចជួយចុច Subscribe Subscribe Channel របស់ខ្ញុំហើយកុំភ្លេចបើក Notification ឬក៏ដាក់សញ្ញាកណ្ដឹងមួយផងដើម្បីទទួលបានវីដេអូ Brand និង Vlog ឬមួយក៏វីដេអូផ្សេងផ្សេងទៀតអញ្ចឹងអរគុណច្រើនអ្នកអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំជួបខ្ញុំនៅវីដេអូក្រោយ Bye bye